គ្នាយើងថ្ងៃនេះគឺបងចេញប្រាប់ setting ចំពោះ Oppo Vivo អញ្ចឹងណាគ្នាបាទមិនថា Oppo មិនថា Vivo ទេគឺថាដាក់ត្រូវទាំងអស់តែម្ដងគ្នាយើងបាទនិយាយថាបងបាញ់អាប៉ែហ្នឹងបងបាញ់ត្រឹមតែ2វគ្គអាប៉ែហ្នឹងចេញបាត់គ្នាយើងបាទបងបឺបានគ្នាយើងបាទបងប្អូនគិតមើលថាវា smooth ប៉ុណ្ណាវាជុកបាល់ប៉ុណ្ណាគ្នាយើងបាទរហូតដល់ថ្នាក់គេខ្លាចរអាអញ្ចឹងណាOK គ្នាយើងណាដែលចង់ដាក់ពេជ្របងប្អូនអ្នកគ្នាកុំភ្លេចនៅ website អាចារ្យ store ទាំង website និង page មានស្រាប់នៅក្នុង comment OK សួរតែគ្នាសម្បត្តិ Key Gaming ម្ដងទៀតដោយសារតែឃើញគ្នាយើង comment ចង់បានបងខ្ញុំចង់បានអឺ setting Oppo setting Vivo អញ្ចឹងណាមិនថាតែ chat មិនថាតែ comment ទេជាពិសេសគឺ chat តែម្ដងគឺ chat គឺលេខ1តែម្ដងយើងបាទ chat មួយច្រើនណាស់បើថាបងជួយធ្វើវីដេអូបង្ហាញអំពី setting Oppo Vivo បន្តិចមកដោយសារខ្ញុំលេង Oppo អញ្ចឹងណាយើងថ្ងៃនេះបងបានធ្វើឲ្យយើងសំណពោយើងគឺបងបានធ្វើសម្រាប់ហើយបាទហ្នឹងហើយគឺខ្ញុំធ្វើការដាក់បង្ហាញតែម្ដងក្នុងទំងដែរតែគឺយើងកុំភ្លេចជួយចុច like បងបាន 1K like ហើយក៏ជួយ follow បងបាន 10K follow ផងឲ្យយើងបាទយ៉ាងវិញទៀតគឺយើងនៅចង់បូកពេជ្រតម្រូវការ game Free Fire Mobile Legends នេះយើងបាទបងប្អូនចង់បូកកាត់ VPA គឺបងប្អូនកុំភ្លេចនៅ website Nacha Store website Nacha Store គឺលឿនណាស់ទៅម្ដងសម្រាប់ link website គឺមាននៅក្នុង comment ជាមួយនឹងលើចំណុចចំដែរគឺយើងក៏យកពេកយើងធ្វើការ freestyle របស់ខ្ញុំអញ្ចឹងណាគឺយើងបាទ OK បងប្អូនបាទនេះគឺជាការ freestyle របស់ខ្ញុំអំពីការដាក់ setting នេះអញ្ចឹងណាគឺយើងបាទ setting នេះគឺបូកអំជាមួយនឹង DPI គឺពិតជាអេមខ្លាំងណាស់គឺយើងបាទបាញ់ច្បាស់ក្បាលគឺយើងបាញ់ទៅវាអេមខ្លាំងមែនទែនឥឡូវខុនយើងពងភ័យបាទខ្លាចជប់អសអេទេយើងបាញ់សាហាវពេកគឺយើងបាទហ្នឹងហើយមួយមុនដាក់ម៉ាត់ជ្រុះទប់ដូចចាប់ចឹងគឺមកកប់មែនទេគឺយើងលួយខ្លាំងថានិយាយពីរឿង smooth គឺ smooth សាហាវមិនដល់នឹង smooth មែនទេគឺយើង smooth ខ្លាំងហើយខ្ញុំលេងគឺ smooth សាហាវមកគឺយើងនិយាយត្រង់បើគឺយើងបាទគឺ smooth និយាយមែនណាអត់កុហកទេគឺយើងបងចាំមើលគឺយើងចាំមើលចាំមើលកន្លែងហ្នឹងគឺយើងបាទកាន់ជាមួយនឹងកៅកៅជាមួយនឹងពេលកៅគេហៅថាពេលកៅខ្ញុំតែចេញដាក់មកបាច់ក្បាលចុយមកកប់ស្រីអូយយ៉ាងទៅបងប្អូនមកចង់មើលវីដេអូដែលគេបាញ់ចេញខ្ញុំតែពីរវាចុចចេញយើងបាទអញ្ចឹងនេះគឺវីដេអូដែលខ្ញុំបាញ់មិញយើងបាទវីដេអូនេះបាញ់តែពីរវាទេគឺគេចុចចេញតែម្ដងគឺខ្ញុំអត់ភាសាមិនដឹងមួយផ្នែកទេភាសាមួយខ្ញុំបាញ់ខ្លាំងពេកមិនដឹងគឺយើងបាទគឺបាញ់ច្បាស់ក្បាលខ្លាំងមែនតែម្ដងយើងមកកប់ក្បាលយើងបាទប៉ុន្តែវានឹង smooth ពេក smooth ពេក smooth យូរទៅមែនទេយើងបាទអូចាំមើលទៅបាទដល់ពេលទៅវា smooth ខ្លាំងពេកអញ្ចឹងទៅខ្ញុំធ្វើការលេងទៅគឺវាពិបាកខ្លាំងមែនទេដោយសារអត់សូវ smooth វាអត់សូវថា smooth អត់សូវត្រឡប់នឹងអាការលេង smooth គឺយើងបាទនិយាយត្រង់100អត់សូវត្រឡប់ទេគឺយើងបាទឃើញអត់ឃើញអត់ទៀតទៀតដោយសារតែសេវាខ្ញុំដឹងទៀតទៀតអញ្ចឹងហើយវាលេងនឹងពិបាកតែចាក់ម៉ាត់អត់ក្បាលម៉ាត់មកទៀតក្បាលម៉ាត់មកទៀតឃើញអត់ហួសលោកយើងទាញលើកបានគឺហួសតំណងគ្នាយើងនិយាយមានអា API នឹងចេញទៅសាហាវណាស់លេង smooth សាហាវណាស់យើងនិយាយត្រង់មកលេង smooth សាហាវណាណាគេសាប់លេងទាំងកឹងកឹងដាក់ DPI ទៅគឺថាលេង smooth សាហាវហ្មងខ្ញុំវិញបាញ់គេចង់និយាយថាកប់ណាស់គឺយើងបាទនេះ setting នេះ setting នេះនេះនេះស្រីដាក់តែខ្ញុំអញ្ចឹងមកគឺដាក់ទៅគឺថាធានាទៅមកគេបាទចាំមើលចង់វីដេអូខ្ញុំធ្វើការដាក់យើងមួយទាំងអស់គ្នាអញ្ចឹងណាយើងបាទអំពី setting មកដែរពឹងនេះអូកប់ណាស់បានពីរទៅគេចុចបាត់ជ្រាបគឺយើងអញ្ចឹងណាហើយ setting គឺយើងយើងអាចមើលបាននៅលើធម្មតានឹងឃើញឃើញអត់ឃើញអត់ខ្ញុំដាក់លើគឺចောက်ឲ្យមើលគឺយើងបានហ្នឹងហើយហើយទៅមើលហ្នឹងឯងយើងចាំជួបគ្នាវីដេអូក្រោយសម្បត្តិខីគេមកដែរវីដេអូក្រោយបងនឹងធ្វើការប្រាប់ពីរបៀបដាក់ DPI ភាគ2គឺយើងបានហ្នឹងហើយ bye bye គឺយើង។